សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃប្រហ័សទី27ខែមេសាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាកាមេរ៉ាភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington កិច្ចចាប់ផ្ដើមនឹងហុងចិនដានិងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ សង្គមស៊ីវិលចាប់ទុករបស់អាញាធម៌មិនអោយបកប្រឆាំងចូលសួរសុខទុក្ខអ្នកជាប់ឃុំថាគ្មានមូលដ្ឋានផ្លូវច្បាប់ សមាជិកព្រឹទ្ធសភាអាមេរិកក្រុងនឹងចូលរួមក្នុងកិច្ចប្រជុំរបស់សេតវិមានស្ដីពីកូរ៉េខាងជើង លោកត្រាំស្នើកាត់បន្ថយការបង់ពន្ធច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រអាមេរិក នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរីកាអំពីរដ្ឋាភិបាលថាសេដ្ឋកិច្ចកម្ពុជាកើនឡើងទើបអាមេរិកក្រុងកាត់ជំនួយនិងសេចក្តីរីកាអំពីសង្គមស៊ីវិលតាមដានពីទំនាក់ទំនងអាមេរិកនិងកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរីកាទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាសូមអញ្ជើញចិនដាបាទចាសសូមអរគុណលោកវឌ្ឍនា លោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានហៅបំរាមរបស់រដ្ឋាភិបាលដែលហាមមិនអោយមន្ត្រីបកប្រឆាំងចូលសួរសុខទុក្ខសមាជិករបស់ខ្លួនក្នុងពន្ធនាគារតទៅទៀតថាធ្វើឡើងដោយមិនបានផ្អែកលើមូលដ្ឋានច្បាប់ណាមួយជាក់លាក់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានមួយរបស់អង្គការក្រៅរដ្ឋាភិបាលមួយនេះដែលបានចេញផ្សាយកាលពីថ្ងៃពុធទី26ខែមេសា ការលើកឡើងនេះកើតឡើងក្រោយពីក្រសួងមហាផ្ទៃបានប្រកាសកាលពីថ្ងៃទី14ខែមេសាថាសមាជិករបស់គណៈបកសង្គ្រោះជាតិអាចនឹងត្រូវបានហាមប្រាមមិនឲ្យចូលទៅសួរសុខទុក្ខសមាជិករបស់ខ្លួនដែលកំពុងជាប់ឃុំនៅពេលខាងមុខការប្រកាសនេះធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃបានអះអាងថាអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរីម្នាក់គឺលោកហ៊ួតខិនវុធីហៅជុនច័ន្ទបុត្របានចូលរួមជាមួយគណៈប្រតិភូគណៈបកសង្គ្រោះជាតិ ដើម្បីចូលទៅក្នុងពន្ធនាគារដោយធ្វើសេចក្តីប្រកាសអត្តសញ្ញាណមិនត្រឹមត្រូវក្នុងអំឡុងពេលដែលក្រមប្រតិភូគណៈបកប្រឆាំងចូលសួរសុខទុក្ខសមាជិករបស់ខ្លួននោះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានហៅបំរាមរបស់អាជ្ញាធរនេះថាពុំមានមូលដ្ឋានផ្លូវច្បាប់ទោះបីជាក្រសួងយុតិធម៌បានថ្លែងថាបំរាមនេះធ្វើឡើងដើម្បីរក្សាសន្តិសុខសង្គមនិងសណ្ដាប់ធ្នាប់សាធារណៈដោយផ្អែកតាមគោលការណ៍នៃគោលនយោបាយរដ្ឋបាល
លមិនអាចប្រើវិធានការរដ្ឋបាលដែលផ្ទុយនឹងច្បាប់ជាធរមានបានឡើយដោយបានលើកយកមាត្រាទី55នៃច្បាប់ស្តីពីពន្ធនាគារមកសំអាងមាត្រា55នៃច្បាប់ស្តីពីពន្ធនាគារនេះចែងថាជនជាប់ឃុំត្រូវបានអនុញ្ញាតឲ្យគ្រួសារឬញាតិមិត្តមកសួរសុខទុក្ខតាមការកំណត់លើកលែងតែមានការហាមឃាត់ពីអាជ្ញាធរតុលាការដូច្នេះអង្គការសង្គមស៊ីវិលនេះសង្កត់បញ្ជាក់ថាក្រសួងមហាផ្ទៃពុំមានសិទ្ធិអំណាចក្នុងការហាមប្រាមការចូលទៅសួរសុខទុក្ខជនជាប់ឃុំតាមរយៈសេចក្តីសម្រេចផ្នែករដ្ឋបាលរបស់ខ្លួនដោយពុំមានសេចក្តីប្រកាសពីអាជ្ញាធរតុលាការនោះឡើយលោក Donald Trump បានស្នើការពីថ្ងៃពុធឲ្យកាត់បន្ថយយ៉ាងច្រើនទៅលើពន្ធសហគ្រាសដើម្បីបង្កើនការងារនៅក្នុងប្រទេសដែលមានសិទ្ធិសេដ្ឋកិច្ចធំជាងគេនៅក្នុងពិភពលោកមួយនេះនិងធ្វើកំណែទម្រង់យ៉ាងខ្លាំងទៅលើប្រព័ន្ធបង់ពន្ធដ៏ស្មុគស្មាញរបស់ប្រទេសនេះដែលអាចផ្ដល់ផលប៉ះពាល់ដល់អ្នកបង់ពន្ធអាមេរិករាប់លាននាក់លោក Trump បានស្នើឲ្យកាត់បន្ថយការយកពន្ធសហគ្រាសអាមេរិកដែលជាអត្រាមួយខ្ពស់ជាងគេបំផុតក្នុងចំណោមប្រទេសដែលមានឧស្សាហកម្មជឿនលឿនគឺពី 35 ទៅ 15% លោកក៏បានស្នើឲ្យនាំយកប្រាក់ចំណេញដែលក្រុមហ៊ុនអាមេរិករកបានពីបរទេសមកវិញដែលនេះជាវិធានការមួយដែលលោក Steven Mnuchin រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលជាតិបានមានប្រសាសន៍ថានឹងអាចនាំមកនៅប្រាក់រាប់លានលានដុល្លារត្រឡប់មកកាន់សហរដ្ឋអាមេរិកវិញដែលប្រាក់នេះអាចយកទៅវិនិយោគនៅក្នុងការពង្រីកចំនួននៅក្នុងប្រទេសលោក Gary Cohn ទីប្រធានទីប្រឹក្សាសេដ្ឋកិច្ចរបស់សេតវិមានដែលធ្លាប់ជាហិរញ្ញិករបស់ Wall Street បាននិយាយថាការបង្កើតការងារនិងកំណើនសេដ្ឋកិច្ចគឺជាអាទិភាពចម្បងសំអាងលើមូលដ្ឋានរបស់យើងនៅទីនេះគឺធ្វើឲ្យប្រព័ន្ធបង់ពន្ធមានលក្ខណៈសាមញ្ញកាត់បន្ថយអត្រាបង់ពន្ធនិងធ្វើឲ្យវាងាយស្រួល
Dương mình chọn đã bị nấy từ lời nè bằng bồn nụ tê. Dương chọn ai bởi bọn bằng bồn miên lại cả nạ dụ tệ thù. Dương chỉ dìm tệ tiếng cả vì nụ dốc từ lỡ chùm nuôn. Lúc mình nụ chân bàn hào xâm nà ní, thay chỉ cả cắt bằng thòi cả bằng bồn tràn bằng phót nơi khnông bởi bọt tử xác rồi bóng à mê rịch. Chỉ mỗi những phép tàn tăng nơi ổ bật thuyệp cổ rế đài càng làng đòi chùm nội cả đời cực cốc, bật dự phía Amerik tăng ớt, nâng thua đồng ná tư càng sẽ tạo về miễn khăn rồi dạ bêl bằng màn mong tiệt ni. Đã bây chô ruông nông cách bật chùm bên trên bò rồi miễn xâm ngạch mũi, sẽ đây bị ca cùng riêng cầm hay rồi bỏ bật tế cổ rế kháng chướng, nâng chứ tư xa rồi bỏ rọt tạ bà lục Trump, nông ca bật chôm nâng ca cùng riêng cầm hay ni. សមាជិកប្រឹក្សាភិបាលពីខាងគណៈបកនយោបាយទាំងពីរនឹងទៅចូលរួមក្នុងកិច្ចប្រជុំដែលលើកឡើងថាកូរ៉េខាងជើងកំពុងតែប្រជែងផលិតអាវុធនុយក្លេអ៊ែរដែលមានសមត្ថភាពអាចវាយប្រហារទៅលើសហរដ្ឋអាមេរិកបានលោកស្រីសមាជិកប្រឹក្សាភិបាលស៊ូសានខូលីនបានថ្លែងនៅក្នុងបទសម្ភាសន៍មួយជាមួយនឹង VOA ថាខ្ញុំចង់ដឹងបន្ថែមទៀតអំពីសមត្ថភាពរបស់កូរ៉េខាងជើងកិច្ចខិតខំប្រឹងប្រែងរបស់យើងក្នុងការឲ្យចិនចូលរួមដាក់សម្ពាធទៅលើកូរ៉េខាងជើងដើម្បីបញ្ឈប់នឹងចាត់វិធានការដាក់ទណ្ឌកម្មនានាដែលយើងនឹងអាចមាន លោក John McCain ប្រធានគណៈកម្មាធិការយោធារបស់ព្រឹទ្ធសភាបានបរិញ្ញាសមត្ថភាពនុយក្លេអ៊ែររបស់កូរ៉េខាងជើងថាជាការគម្រាមកំហែងមួយដែលមានលក្ខណៈប្រវត្តិសាស្ត្រលោកមកខេនបានថ្លែងប្រាប់ VOA សេវាសេបថាខ្ញុំគិតថាស្ថានភាពនេះគឺគ្រោះថ្នាក់ដូចជាវិបត្តិគ្រាប់មីស៊ីលរបស់គុយបាដែលបានកើតឡើងអញ្ចឹងលោកបានបន្ថែមទៀតថារបបរបស់លោកគីមចុងអ៊ុនគឺមិនឋិតថេរយ៉ាងខ្លាំងដែលធ្ងន់ធ្ងរជាងរបបរបស់ឪពុកឬជីតារបស់លោកទៅទៀត ដូច្នេះយោធាត្រូវតែជាជំរើសមួយសម្រាប់ពិភាក្សាជនហោះចម្បាំងរបស់ទូគីកាលពីថ្ងៃអង្គារបានវាយប្រហារសម្ដៅទៅលើយុទ្ធជនរបស់ក្រុមនៅក្រៅច្បាប់PKK និងសមាជិកក្រុម YPG ដែលជាក្រុមសម្ព័ន្ធមិត្តសំខាន់របស់ពួកខឺតនៅលើខ្សែប្រយុទ្ធជួរមុខរវាងអ៊ីរ៉ាក់និងស៊ីរីនៅទីនោះ ក្រុមឃាត់ដើរតួនាទីសំខាន់នៅក្នុងក្រុមសម្ព័ន្ធមិត្តមួយដែលប្រយុទ្ធនឹងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាម ព្រឹទ្ធសភាអាមេរិកបានសម្រេចតែងតាំងលោករ៉តរ៉ូសិនស្តាញអាយុ52ឆ្នាំជារដ្ឋអាជ្ញាឲ្យធ្វើជាអនុរដ្ឋមន្ត្រីក្រសួងយុតិធធម៌បន្ទាប់ដោយតែងតាំងលោកឲ្យទទួលបន្ទុកខាងស៊ើបការណ៍ការលួចចូលមើលព័ត៌មានពីភាគីរុស្ស៊ី ការតែងតាំងលោករ៉ូសិនស្តាញត្រូវបានធ្វើឡើងដោយការបោះឆ្នោតសម្លេងកៅសិបបួនទល់នឹងប្រាំមួយកាលពីថ្ងៃអង្គារសមាជិកព្រឹទ្ធសភាប្រាំមួយនាក់ដែលបោះឆ្នោតប្រឆាំងនឹងបេក្ខភាពរបស់លោករ៉ូសិនស្តាញគឺសុទ្ធតែជាសមាជិកខាងគណបកប្រជាធិបតេយ្យប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំកំពុងតែតតាំងនឹងចៅក្រមដែលចេញសារក្រមដល់គូអុយអស់សំណើចដែលរៀបរៀងដល់បបអញ្ជាប្រធានាធិបតីក្នុងការហាមឃាត់មិនអោយពលរដ្ឋមកពីប្រទ
ក្នុងប្រទេសស្រីលង្កាដើម្បីទប់ទល់នឹងការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធដ៏ខ្លាំងក្លារបស់ចិននៅលើកោះដែលស្ថិតនៅក្នុងមហាសមុទ្រឥណ្ឌាមួយនេះបានវិវត្តទៅមុខកាលពីថ្ងៃពុធ ខណៈដែលនាយករដ្ឋមន្ត្រីស្រីលង្កាលោករ៉ានីលវិក្រេមសិង្ហបានធ្វើទស្សនកិច្ចទៅកាន់ទីក្រុងញូដេលីអភិបាលរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងតែធ្វើការស្នើកាត់ថវិកាជំនួយបរទេសទៅលើប្រទេសកំពុងអភិវឌ្ឍជាច្រើនដែលក្នុងនោះរួមទាំងប្រទេសកម្ពុជាផងដែរតែទោះជាយ៉ាងណាការស្នើសុំនេះត្រូវរងចាំការពិនិត្យនិងយល់ព្រមពីសភាអាមេរិកកាំងនិងហ៊ានសុជាតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំព
ងការជំនួយរបស់សហរដ្ឋអាមេរិកពីកម្ពុជាអាចបណ្ដាលមកពីអាមេរិកជួបវិបត្តិសេដ្ឋកិច្ចស្របពេលដែលសេដ្ឋកិច្ចកម្ពុជាមានការកើនឡើងការលើកឡើងរបស់រដ្ឋាភិបាលកម្ពុជានេះធ្វើឡើងបន្ទាប់ពីស្ថាប័នព័ត៌មានរបស់អាមេរិកឈ្មោះថា Foreign Policy ដែលជាទស្សនវិដ័យចុះផ្សាយអំពីកិច្ចការពិភពលោកនិងគោលនយោបាយអន្តរជាតិបានចុះផ្សាយអំពីការស្នើសុំថវិការបស់រដ្ឋបាលប្រធានាធិបតីថ្មីលោក Donald Trump កាលពីថ្ងៃច័ន្ទនឹងត្រូវបានកាសែតភ្នំពេញប៉ុស្តិ៍ចុះផ្សាយបន្តកាលពីថ្ងៃអង្គារឯកសារសំណើសុំថវិការដែលស្នើឡើងដោយរដ្ឋបាលលោក Donald Trump នេះបានបង្ហាញពីការក្រងកាត់ជំនួយអភិវឌ្ឍរបស់អាមេរិកពីកម្ពុជានិងប្រទេសដទៃទៀតលោកផៃស៊ីប៉ាអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាបញ្ជាក់ប្រាប់ VOA នៅថ្ងៃពុធនេះយ៉ាងដូចនេះថាលោកត្រាំ
លោកបានវិនិច្ឆ័យថាប្រទេសតាមការទីក្ដីខេត្តកាតូលូគឺសហរដ្ឋអាមេរិកកំពុងតែប្រឈមជាមួយនឹងបញ្ហាថាខេត្តកាតូលូគឺសហរដ្ឋអាមេរិកកំពុងតែប្រឈមជាមួយនឹងឯកសារសំណើសុំថាវិការដោយរដ្ឋបាលលោកត្រាំដែលមានកម្រាស់ 15 តំបន់នេះបង្ហាញថាសហរដ្ឋអាមេរិកអាចនឹងកាត់ចំនួនអភិវឌ្ឍរបស់ខ្លួនពី ប្រទេសកម្ពុជាចំនួនជាង78%នៅឆ្នាំ2016ដែលមានទំហំទឹកប្រាក់ជាង76លានដុល្លារអាមេរិកយោងតាមឯកសារដែលចុះផ្សាយដោយទស្នាវដ្ដី Foreign Policy អាមេរិកអាចនឹងកាត់បន្ថយជំនួយថវិកាអភិវឌ្ឍន៍ពីកម្ពុជាលើវិស័យ4សំខាន់ៗក្នុងនោះរួមមានការកាត់បន្ថយទាំងស្រុងនៅថវិកាជំនួយអភិវឌ្ឍន៍ដែលស្មើនឹង39.5លានដុល្លារអាមេរិក ការកាត់បន្ថយទាំងស្រុងនៅមូលនិធិគាំទ្រសេដ្ឋកិច្ចដែលមានតម្លៃស្មើនឹង8លានដុល្លារការកាត់បន្ថយចំនួនកម្មវិធីសុខភាពគ្រប់គ្រងដោយក្រសួងការបរទេសអាមេរិកចំនួនជាង 18%និងការកាត់បន្ថយចំនួនថវិកាសុខភាពUSAID ចំនួនជាង30%%យ៉ាងណាក៏ដោយការក្រងស្នើសុំកាត់ថវិកាដែលរៀបចំដោយរដ្ឋបាលលោកដូណាល់ត្រាំនេះត្រូវរងចាំការត្រួតពិនិត្យនិងសម្រេចពីសភារបស់សហរដ្ឋអាមេរិកសិនមុនពេលមានការអនុម័តជាផ្លូវការ លោកហៃស៊ីផានអះអាងថាការក្រុងផ្អាកចំនួននេះមិនពាក់ព័ន្ធនឹងការដាក់សម្ពាធក្នុងរូបភាពណាមួយនោះទេ ផ្ទុយទៅវិញលោកថានេះក៏ដោយសារសហរដ្ឋអាមេរិកមើលឃើញថាសេដ្ឋកិច្ចកម្ពុជាមានភាពប្រសើរជាងមុន ខាងក្រៅមកគឺទីអំសាយឲ្យគេផ្អាកដែលប្រដៅមកហើយអាចអាចជំនួយនឹងគឺបង្ហាញទីសារមួយគឺថាគេអាចចូលនៅលើជើងទុនជើងបានអាចហុកជើងបានអាចប្រកបការងារទុនជើងបានអាចជាកម្លាំងជំរុញជ្រើសសម្រាប់ក្រុមហ៊ុនបានយ៉ាងណាក៏ដោយលោកផៃស៊ីផានថាការកាត់ចំនួនរបស់សហរដ្ឋអាមេរិកអាចបង្កការប៉ះពាល់ខ្លាំងចំពោះអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនដោយសារអង្គការទាំងនោះទទួលចំនួនដល់ផ្ទាល់ពីសហរដ្ឋអាមេរិកសម្រាប់ការបំពេញ
ប្រធានាធិបតីលោកដូណាល់ត្រាំនេះបង្ហាញពីភាពមិនច្បាស់លាស់របស់អាមេរិកមកកាន់កម្ពុជានិងតំបន់អាស៊ានដែលហាក់ដូចជាផ្ទុយពីអ្វីដែលអាមេរិកអះអាងថាខ្លួនយកចិត្តទុកដាក់ចំពោះតំបន់អាស៊ាននោះយើងមានគួរទៅខាងគាត់វិញថាតើប្រទេសអាមេរិកនោះមានគោលនយោបាយយ៉ាងណាដែរចំពោះប្រទេសកម្ពុជាហើយគាត់បាននិយាយថាប្រទេសកម្ពុជាក៏ដូចជាប្រទេសនៅអាស៊ីនេះគឺជាប្រទេសដែលសហរដ្ឋអាមេរិកនៅយកចិត្តទុកដាក់នៅឡើយចា៎អ្នកស្រីធីតាគឺបន្ថែមថាអង្គការសង្គមស៊ីវិលមិនមែនពឹងផ្អែកទាំងស្រុងទៅលើជំនួយរបស់អាមេរិកដើម្បីបំពេញបេសកកម្មរបស់ខ្លួននោះទេលោកអ៊ូវិរៈប្រធានវេទិកាអនាគតឲ្យដឹងថាទំហំជំនួយពីសហរដ្ឋអាមេរិកមកកម្ពុជាគឺមិនមានចំនួនច្រើនខ្លាំងរហូតអាចប៉ះពាល់ខ្លាំងដល់កម្ពុជានោះទេក៏ប៉ុន្តែលោកអ៊ូវិរៈបារម្ភថាបើសិនជាទំហំជំនួយរបស់អាមេរិកត្រូវបានជំនួសដោយជំនួយពីប្រទេសចិនវិញនោះវាអាចបង្កឲ្យកម្ពុជាមានអតុល្យភាពនៃទំនាក់ទំនងការបរទេសគេឃើញថាជាហ្នឹងចូលក្នុងសងនៃប្រទេសចិនតិចខ្ញុំមានការព្រួយបារម្ភច្រើនទីមួយគឺអាចមានអស្ថិរភាពនយោបាយជាមូលហេតុមួយប៉ុន្តែព្រួយបារម្ភទី2ហើយវាអាចកើតឡើងច្រើនជាងហ្នឹងគឺតាក់ទងរឿងការរុស្ស៊ីប្រទេសជាច្រើនអូស្ត្រាលីអីហ្នឹងគឺហ៊ានរុស្ស៊ីក្នុងប្រទេសកម្ពុជាតតែគិតគេដឹងថាកម្ពុជាហ្នឹងគឺមានទំនាក់ទំនងល្អជាមួយនឹងទាំងសងខាងទាំងខាងកើតនិងទាំងខាងលិចចឹងបើសិនជាសារអាមេរិកមិនមានទំនាក់ទំនងល្អឬមួយក៏មិនមានការឈរជើងមួយដែលរឹងមាំនៅក្នុងតំបន់ឬក្នុងប្រទេសកម្ពុជាទេហើយយើងអាចបាត់បង់លោកសុនឆៃតំណាងរាជគណៈបក្សសង្គ្រោះជាតិយល់ថាកម្ពុជានៅតែជាប្រទេសក្រីក្រនៅឡើយដែលនៅត្រូវការការជួយជ្រោមជ្រែងផ្នែកសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិដើម្បីជួយដល់ពលរដ្ឋក្រីក្រជាពិសេសក្នុងវិស័យសុខាភិបាលនិងសុខុមាលភាពក្នុងការរស់នៅលោកបន្តថាពលរដ្ឋក្រីក្រកម្ពុជាគឺជាជនរងគ្រោះពិតប្រាកដនៃគម្រោងនៃការកាត់ជំនួយនេះលោកបន្តទៀតថាការក្រងកាត់ជំនួយនេះនឹងមិនប៉ះពាល់ដល់ទំនាក់ទំនងកម្ពុជានិងអាមេរិកនោះទេដោយហេតុថាជំនួយនិងទំនាក់ទំនងការបរទេសគឺជារឿងពីរដែលដូចឡាយពីគ្នាជានយោបាយប្រទេសគេធម្មតាតាមខ្ញុំដឹងគេកាត់បន្ថយការជួយទៅក្រៅប្រទេសប៉ុន្តែមិនកាត់ទាំងអស់គ្នាទេមានប្រទេសណាដែលនៅមានទំនាក់ទំនងល្អជាមួយគេបន្តជួយណាហើយទៅកម្ពុជាយើងខ្ញុំមិនដឹងថាខាងគឺការបរទេសហ្នឹងបានបំពេញការងារអ្វីខ្លះដើម្បីធានាបន្តឲ្យមានការដល់ជំនួយឬក៏មាននយោបាយមិនចង់បានជំនួយអាមេរិកយ៉ាងម៉េចខ្ញុំមិនដឹងបាទ
Lộp hai dịp hà lại đăng tiệt hà, ông ca đại ai nâng rong ca phát bò đàn nụ, cư chế đại cụ áp vô rộp bò rọt hà bị bà giang xâm khăn. Đại rọt hà bị bà nơi tại trong khơi ông ca đàn nụ nơi bình to ca nghi rộp bọc luôn. Hai lộp hà bà xa hà rọt áo mê rạch, phá ạ châm nuôi mê nụ. Rọt hà bị bà Campuchia nâng chùi rộp mê xô bài xem xế nằm bây ở ông ca đàn nụ ai bình to bê xa cả cam rộp bọc luôn bàn. Châm nuôi rộp bò xa hà rọt áo mê rạch được căn rộ tê châm nuôn chiêng mùi rối tu tiên bị phục lốc nông ẩm lòng bê miên bị bạt. Đại chập đào tăng bê xăng khiêm lộp lực tì bì mộng nì. Bàn chùi đó ca co sang lòng vĩnh nơi hệ thà rạch nà sầm phón ca bùng răng vi sai sẽ tới cách nâng ca thưa ở miền tây đặc biệt không nằm ban cây cỏ tàng nụ ní bờ giống tam cây hạ tầm pop lời ca chùm nuôi bò tết rồi bò xà rọt a mì rèn nơi không ca trong chia lao email chùm mùi voe lục che ramen mình tây cây ca xà thiên nã nơi than tụt a mì rèn bờ chạm nơi ri thanh nhịp nằm bên ở đằng hà ca bị khai mình đi gần lòng tới lục donald trump ban đã chênh nộp hai nà ca sna sôm thà bị ca sầm rạch nằm pi pòn đập bầm bầy hai nà ca nút cùng nót nơi a tập nay rồi bò a mì rèn rọt bên châu tiếng tổng hợp tất cả chấm nuôi bò rát tết chấm nuôn sam sấp rầm pi cho cầm môi pon liên đô la xã rót Amerik xâm rạp cơ xuông cả bò rát tết nông phèn nghi xã rót Amerik xâm rạp cả api vót USAID có vận tải lục chế ram men mình toàn ách mình chạy pi cầm rồng chấm nai lùm ất hà ta cầm rồng ná muối chạy lẹ nằng tơ màn cắt đại nơi lái nốt tê rìa cà pi rìa chân thiên nhom bánh niêng nhom hiên sợi chia tà VOA ai rồng rót mình tay cả bò rát tết xã rót Amerik tổ tuần bồn túc nằm bon Asia khné lục Patrick Murphy thuê tuấn sanh cách một protein Campuchia sau khi đã miễn đầm nâng lịch lưu ông Pika cắt chùm nuôi xã rốt Amerik bị Campuchia. Cả này thưa ông sẵn cung sĩ vớt triêm khuôn nâng bánh hạ bà chôm bẹp bón bà phúc thạ vi ca. Nhưng khán sổ cung mơ nô này VOA rí ca rừng này bị rí thị nịp nông bình đối tỏ tử. Sẵn cung sĩ vớt xâm đánh đầy bà rắm nâng bần to ca tạm đá nhạc đợt đòl lơ tùm nẹ tùm nông rồi viên xã rốt Amerik nâng Campuchia. Kroipi đầm náu tu sạc kịch, rộp bọt lục Patrick Murphy, hộp bà ca rây rong rốt mần trầy cửa xuân ca bò rớt xã hạ rốt Amerik tổ tố bàn tốt kịch ca ạ dì ạc nề. Một căn Campuchia, khăn ông đầm náu tu sạc kịch nơi khăn ông bà tế Campuchia chùm nôn mùi thang ngay, rộp bọt lục Patrick Murphy cao bị thang ngay ông kia, lục ban chụp chùm mùi nâng rốt mần trầy cửa xuân ca bò rớt nâng kịch xã hạ bà tế bạch ca ơn trạ chiết, mần trầy cả nạp bạp bà chăng, mần trầy sẵn cung xì vớ, nẹ xa bò rà miến. Nẹ tam đàn bà tạc ca sẵn cung nâng sơ ni sật Campuchia, lục Patrick Murphy nâng cọng sẵn cung sĩ vớt, ban phì phía xa ông Pi ca vị vọt trong cõi, nơi ca riêng trong bà bọn đầm nà ca bọt chân nọt mấy, nâng bà nhà sẵn cung đai bùm toàn bàn bọt sài hỏi. Ní, bà tam ca ổi đơn rực bọt nẹ sài thị đá khứ, nia dì ca bọt tiệp bắt này ông ca sĩ lạc ca, đà miên bê sạc cắm, bùng rừng ông nai sật trách nâng vi sài nè dọc bài, đà miên vọt tầm miên nâng kết bà chung chùm mùi lục Murphy. Nè sợi thịt đá khứ, miên bà sát bạp VOA tiết thả. Chùm nội với chùm miên đại trợ bàn kê lực láng, khăn ông kích bì phía xa chìa mùi nâng. Ông bà ca rây rong rốt mần trầy, cả xuống ca bò rớt tế xã hạ rốt Amerik, bà chăm đồng bòn Azi Akhenenu, miên đô chì ca rì chùm rán, nây thôn thiên mần nú, tiang vị sai sẵn cung sĩ vớ, nâng ra chân hà sẵn bòn ca nghĩa, nâng bánh hà sẵn cung đại kê mần toàn đọc sái, đô chìa, ca ca pia, ao miên ca cổ rụp sật mần nú, nâng ai kê rịch phiếp nây bà bòn tổ lạ ca nơi Campuchia chị đàm. Nè sợ đây bình chạy thiết thá, xung cung sĩ vớ, cậu bàn xua lục Patrick Murphy, ông Pi tuôn đề tì rộp bò xã hạ rốt Amerik, khăn ông vi say tùm nẹ tùm nông ca tút, khăn ông rốt tạp bào thơm mấy, đại đặc nôm đòi lục Donald Trump. Nâng bò rà miến tẹt tôn nâng ca cắt chùm nuôi rốt tha bị bàl Amerik, Pi bà tế khăn ông đồng bòn Azi Akhne, đại rốt bình chô tiền Campuchia phong đài. Nhưng miền phố tờ khang quạt vĩnh hạ ta ở bà tế Amerik nâng miền cô nguyên dụng ai dạng là đáy cung phương bà tế Campuchia hai quạt bà nguyên dây thà bà tế Campuchia và đôi chí bà tế là Asian thì bà tế đã quạt là bà tế thạm ở Amerik nâng dựa chất tục lại mà lào ấy chàng và riêng ca cắt chùm nuôi riêng đại lục đô ngọt xong quạt tâm râm chùm nuôi ca bà tế màu bà tế thẳng khả năng nó ư tôi nghe nói rằng mới là âm nhạc là mỗi đằng ấy vô cái bông là cái gì cái này quạt quạt hiện sao cho lời anh hát không phải cần lòng mốc xã hội rồi Amrit đại chia protein mà hàm nại mũi không bị phổ lốt tay tập đo chùm nuôi đào Campuchia đập bay bùng rừng lật thị protein tập tay nâng ca cổ rụt sợi menu vì sai ập rốm vì sai sọc hạ bị bá nâng chùm nuôi lơ ca nghĩa bao sum ăn mình chia đàm không chùm nuôi đặt đòi lái rồi viên lô Patrick Murphy chia mũi nâng nẹt xa bò miến lô Murphy thay thả rốt tha bị bá thay rồi bao xã hội rồi Amrit nơi tay bàn to ca tạm đán tờ lơ chùm nuôi không bị sai nia nia chia bị xét chùm nuôi lơ sẽ cam ở phía đắk mình lúc có ban bản chế âm pi ati phép nơi tùm nẹ tùm nông xã hà rốt Amerik chứ mùi bản đá protein ASEAN lơ vì sai xe tật cách khăn ông rốt tập bà thamay đại đặc nôm đòi lục Donald Trump.
VOA មិនអាចតកតងលោកជុំសុនដរីអ្នកនាំពាក្យក្រសួងការបរទេសដើម្បីសុំការអត្ថាធិប្បាយពីបច្ចុប្បន្នភាពនៃទំនាក់ទំនងសហរដ្ឋអាមេរិកនិងកម្ពុជាបន្ទាប់ពីជំនួបជាមួយនឹងឧបការីរងរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកតំបន់អាស៊ីអាគ្នេយ៍លោក Patrick Murphy លោកអ៊ូវេរៈប្រធានវេទិកាអនាគតនិងជាអ្នកវិភាគស្ថានភាពសង្គមនិងនយោបាយដែលបានជួបពិភាក្សាក្រៅផ្លូវការនៅពេលពិសារអាហារថ្ងៃត្រង់ជាមួយនឹងលោក Patrick Murphy បានឲ្យដឹងថាព័ត៌មានអំពីការកាត់ជំនួយរបស់សហរដ្ឋអាមេរិកឧបត្ថម្ភមកកម្ពុជាជាព័ត៌មានក្រៅផ្លូវការហើយលោកពុំបានជជែកទៅលើបញ្ហានេះដែរលោកបញ្ជាក់ថាបញ្ហាពាក់ព័ន្ធនឹងការកាត់ជំនួយมันបង្ហាញអំពីនយោបាយការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកទេខ្ញុំមើលទៅវាតកតងនេះជាតកតងរឿងគោលនយោបាយជំនួយជាប៉ុន្តែគោលនយោបាយជំនួយវាខុសពីគោលនយោបាយជំនាក់ទំនងជំនាក់ទំនងការបរទេសគោលនយោបាយជំនាក់ទំនងការរុស្ស៊ីនិងយោធាគេមានសន្តិសុខនយោបាយសន្តិសុខនិងសេដ្ឋកិច្ចខ្ញុំមើលទៅมันពាក់ព័ន្ធធំនេះគោលនយោបាយជំនួយជាគោលនយោបាយផ្នែកតូចប៉ុណ្ណឹងលោកបណ្ឌិតដេតសុកឧត្តមអ្នកស្រាវជ្រាវផ្នែកប្រវត្តិសាស្ត្រទំនាក់ទំនងអន្តរជាតិនៃសាកលវិទ្យាល័យហ្សាម៉ាន់ប្រាប់ VOA ឲ្យដឹងថាស្ថានភាពទូទៅនៃទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងតំបន់អាស៊ីអាគ្នេយ៍មិនមែនជាអតិភិបសម្រាប់សហរដ្ឋអាមេរិកក្នុងពេលថ្មីៗនោះទេប្រសិនបើប្រៀបធៀបទៅបណ្ដាប្រទេសផ្សេងៗនៅតំបន់អាស៊ីបូព៌ាអាស៊ីអាគ្នេយ៍ហាក់បីដូចជាមិនមែនជាចំណុចឬមិនមែនជាតំបន់ដែលសហរដ្ឋអាមេរិកកំពុងសម្លឹងមើលឃើញជាតំបន់អធិភាពនៅឡើយព្រោះរដ្ឋការថ្មីរបស់សហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Donald Trump ហាក់បីដូចជាកំពុងជាប់ជាប្រចាំជាមួយនឹងរឿងកូរ៉េខាងជើងច្រើនជាងអញ្ចឹងអ្វីតើក៏នឹងតំបន់អាស៊ីនេះហាក់បីមិនទាន់មានភាពច្បាស់លាស់នៅឡើយទេអ្នកស្រីធីតាខឹសបញ្ជាក់អំពីគោលជំហររបស់វិស័យសង្គមស៊ីវិលថាអង្គការសង្គមស៊ីវិលគួរតែមានការត្រៀមខ្លួនពាក់ព័ន្ធទៅនឹងបញ្ហាប្រឈមមួយចំនួនផ្នែកហិរញ្ញវត្ថុដែលអាចនឹងត្រូវកាត់ដោយសហរដ្ឋអាមេរិកសង្គមស៊ីវិលប្រហែលជាដឹងខ្លួនឯងថាកន្លែងណាដែលជាការប្រឈមនៅក្នុងការប៉ះពាល់ទៅដល់ជំនួយប៉ុន្តែខ្ញុំថាស៊ីវិលទាំងអស់បានត្រៀមខ្លួនឲ្យមានន័យថាមិនមែនពឹងទៅលើតែប្រភពថវិកាសហរដ្ឋអាមេរិកតែមួយទេគឺពឹងទៅលើកន្លែងផ្សេងទៀតផងដែរចា៎ដូច្នេះក៏គង់តែខំប្រឹងរឿងប្រពុតរបស់ហ្នឹងដោយមិនឲ្យពឹងជាក់ទៅលើតែថារបៀបមួយមួយតាមពីក្រកចា៎កន្លងមកកម្ពុជាបានសម្រេចចិត្តផ្អាកសកម្មភាពរបស់កងវរៈសេនាតូចកងទ័ពជើងទឹកសហរដ្ឋអាមេរិកចល័តតាមការសាងសង់ឬហៅថា CB និងផ្អាកសមយុទ្ធយោធារួមគ្នាសំខាន់ៗរវាងកងទ័ពអាមេរិកនិងកម្ពុជាផងដែរហើយព្រឹត្តិការណ៍ទាំងនោះត្រូវបានគេមើលឃើញនិងបារម្ភថាមានឥទ្ធិពលទៅលើទំនាក់ទំនងការទូតរបស់ប្រទេសទាំងពីររាយការណ៍ពីរដ្ឋាភិបាលភ្នំពេញនាងខ្ញុំខណ្ឌសុគមនោ VOAអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានថ្មីៗនឹងកម្មវិធី Hello VOA ស្ដីពីបញ្ហាប្រឈមរបស់ពលករចំណាក់ស្រុកក្នុងការចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់តទៅទៀតនេះនាងហុងចន្ទានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចន្ទាបាទចាសសូមអរគុណលោកវឌ្ឍនាធនាគារពិភពលោកកំពុងតែដកខ្លួនចេញពីរបាយការណ៍នានាដែលថាខ្លួនបានផ្ដល់ថវិកាដល់រដ្ឋាភិបាលស៊ូដង់ខាងត្បូងដែលមានតម្លៃរាប់សិបលានដុល្លារអ្នកនាំពាក្យម្នាក់របស់ធនាគារពិភពលោកនៅក្នុងប្រទេសអេត្យូពីបានថ្លែងប្រាប់ VOA សេវាស៊ូដង់ខាងត្បូងថាធនាគារស្នើនឹងផ្ដល់ថវិកាជំនួយចំនួន50លានដុល្លារក្នុងរូបភាពជាជំនួយសង្គ្រោះទុរភិក្សដល់ទីភ្នាក់ងារជំនួយមនុស្សធម៌របស់អង្គការសហប្រជាជាតិដែលប្រយុទ្ធប្រឆាំងនឹងគ្រោះទុរភិក្សនិងអសន្តិសុខស្បៀងអាហារប៉ុន្តែថវិកាទាំងនោះនៅកំពុងតែរង់ចាំការសម្រេចពីក្រមប្រឹក្សាអ្នកវិទ្យាសាស្ត្របានបង្កើតសារធាតុផ្សំម្យ៉ាងដែលអាចព្យាបាលនិងទប់ស្កាត់ជំងឺគ្រុនចាញ់នៅលើសត្វបានពួកគេនិយាយថាថ្នាំកំពុងពិសោធន៍នេះមានប្រសិទ្ធភាពចំពោះប៉ារ៉ាស៊ីតដែលឆ្លងតាមមូសប្រភេទនេះប្រសិនបើការពិសោធន៍ការព្យាបាលនេះត្រូវបានធ្វើឡើងចំពោះមនុស្សនោះវានឹងក្លាយជាសមិទ្ធផលដ៏ធំធេងចំពោះការព្យាបាលនិងទប់ស្កាត់ជំងឺគ្រុនចាញ់ដែលជំងឺនេះផ្ដល់ផលប៉ះពាល់ដល់មនុស្សប្រមាណ200លាននាក់ជារៀងរាល់ឆ្នាំឆន្ទៈកាត់បន្ថយកម្មវិធីជនភៀសខ្លួនរបស់លោកប្រធានាធិបតីអាមេរិកប៉ះពាល់ដល់ការងារនៅក្នុងសហរដ្ឋអាមេរិក
ការកាត់បន្ថយការតាំងលំនៅថ្មីរបស់ជនភៀសខ្លួនដែលបានចាប់ផ្ដើមបន្ទាប់ពីបទបញ្ជាប្រធានាធិបតីរបស់លោកដូណាល់ត្រាំបានធ្វើឡើងកាលពីចុងខែមករាបានបង្កឲ្យមានការបញ្ឈប់ការងារបុគ្គលិកយ៉ាងហោចណាស់ចំនួន300នាក់នៅក្នុងវិស័យមិនស្វែងរកប្រាក់ចំណូលនៅក្នុងសហរដ្ឋអាមេរិកនិងការងារជិត500នៅឯបរទេស រថយន្តដឹកទំនិញចំនួន10គ្រឿងដែលដឹកជញ្ជូនស្បៀងអាហារដែលចាំបាច់សម្រាប់ប្រទេសប៊ូរុនឌីបានត្រឡប់ទៅកាន់រដ្ឋធានីនៃប្រទេសរវ៉ាន់ដាវិញហើយបន្ទាប់ពីអាជ្ញាធរបានបដិសេធមិនឲ្យចូលនៅព្រំដែនដោយលើកឡើងពីការបារម្ភចំពោះបញ្ហាសន្តិសុខកម្មវិធីស្បៀងអាហារពិភពលោកក្នុងប្រទេសប៊ូរុនឌីនិយាយថា រថយន្តដឹកទំនិញដែលដឹកសណ្ដែកទម្ងន់300តោនដើម្បីផ្ដល់ដល់ជនភៀសខ្លួនកុងហ្គោនិងអ្នកផ្សេងទៀតត្រូវបានបញ្ឈប់នៅឯព្រំដែនកាលពីល្ងាចថ្ងៃសុក្រហើយបានត្រឡប់ទៅកាន់រដ្ឋធានីគីហ្គាលីនៃប្រទេសរវ៉ាន់ដាវិញកាលពីថ្ងៃអង្គារមេដឹកនាំកណ្ដាលនិងជាអតីតអ្នកនាំពាក្យរបស់ក្រុមតាលីបង់ប៉ាគីស្ថានឈ្មោះអ៊ីសានូឡាអេសាន បានចោទប្រកាន់កងកម្លាំងសន្តិសុខអាហ្វហ្គានីស្ថាននិងទីភ្នាក់ងារឈ្លបយកការឌីកំពុងតែគាំទ្រដល់ការវាយប្រហារភេរវកម្មឆ្លងព្រំដែនទៅលើប្រទេសប៉ាគីស្ថានតំបន់កុលសម្ព័ន្ធនៅប៉ៃពីយប់នៃប្រទេសប៉ាគីស្ថានមានការកើនឡើងសកម្មភាពក្រុមជ្រុលនិយមនៅក្នុងត្រីមាសទី1នៃឆ្នាំ2017នេះនេះបើយោងតាមរបាយការណ៍មួយរបស់មជ្ឈមណ្ឌលស្រាវជ្រាវប៉ាគីស្ថាន កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmae.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី